Hallo, Fa. Mach Posten, Posten. Ja. បាទម្ដងសូមនិមន្តអញ្ជើញព្រះអង្គញ៉ាំកន្ទែងសូមនិមន្តអញ្ជើញមករោងទៀតព្រះអង្គលោកមុខព្រះអង្គសូមសូមនិមន្តអញ្ជើញព្រះអង្គណាជាដំបូងចំណាសូមថ្វាយបង្គំប្រធានរាជគ្រប់ព្រះអង្គទីគោរពសក្ការៈសូមជម្រាបពរញាតញោមពុទ្ធបរិស័ទ ទាំងអស់ដែលរស់នៅក្នុងទីក្រុងលូវែលក្តីនៅទីផ្សេងៗទីក្តីដែលបានទទួលស្នើនៅកម្មវិធីទូរទស្សន៍សម្លេងខ្មែរអាមេរិកនេះពេលនេះខ្ញុំប្រកាសថាអាត្មាភាពសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះកម្មវិធីទូរទស្សន៍កម្មវិធីសម្លេងខ្មែរអាមេរិកដែលបានផ្តល់ឱកាស ដល់អាត្មាភាពចូលមកធ្វើការផ្សព្វផ្សាយនៅព័ត៌មានខ្លះៗដែលតកតងទៅលើសហគមន៍ប្រសងខ្មែរសូមទូលធរណិកានឹងជម្រាបថាសហគមន៍ប្រសងខ្មែរសហរដ្ឋអាមេរិកនឹងរៀបចំកម្មវិធីមហាសន្និបាតប្រចាំឆ្នាំរបស់ខ្លួននៅថ្ងៃសៅរ៍ទី 17 ខែមីនាឆ្នាំ 2022ខាងមុខនេះ ចាប់ពីម៉ោង 8 ព្រឹកទៅរហូតដល់ម៉ោង 5 ល្ងាចនៅក្នុងកម្មវិធីនេះមានព្រះមហាថេរៈប្រធេរៈនិងព្រះសង្ឃជាច្រើនអង្គបាននិមន្តមកចូលរួមដើម្បីពិភាក្សាពីសកម្មភាពរបស់ខ្លួននៅបានធ្វើរយៈពេលមួយឆ្នាំមកហើយនេះព្រមទាំងធ្វើផែនការរបស់សហគមន៍ប្រសងខ្មែរដែលត្រូវអនុវត្តនៅពេលខាងមុខ ហើយជាមួយគ្នានេះដែរគឺព្រះសង្ឃទាំងអស់បានចូលរួមប្រជុំនេះក៏នឹងបន្តធ្វើកម្មវិធីបន្តគណៈនុពទានថ្វាយសម្ដេចព្រះមហាកុសលនដែលព្រះសង្ឃាធិបតីសៅខោនឹងបញ្ជាក់នៅពេលបន្តបន្ទាប់ហើយមហាសន្និបាតលើកទី 19 របស់សហគមន៍ប្រសងខ្មែរនេះនឹងប្រារព្ធធ្វើនៅ Air Club ដល់នៅ Air Club ផ្លូវ Old Ferry Road ជាប់នឹង មណ្ឌល សហគមន៍ប្រសងខ្មែរ សប្តាហ៍នេះ ហើយដូច្នេះ សូមប្រកាសណាម្ចាស់គ្រប់ព្រះអង្គនឹង ញាតិញោមពុទ្ធបរិស័ទទាំងអស់ជ្រាបជាព័ត៌មានសូមអរព្រគុណសូមអរគុណព្រះបណ្ឌិតញ៉ែកកំតេងនឹងគណៈសូមអញ្ជើញអស់លោកលោកស្រីពុទ្ធបរិស័ទដែលមានចិត្តស្រឡាញ់គ្រប់ពុទ្ធសាសនាសូមអញ្ជើញមកចូលរួមនៅពិធីសន្និបាតរបស់ព្រះសង្ឃ
្មែរសិស្សសហរដ្ឋអាមេរិកហើយក៏ដូចជាពិធីធ្វើបុណ្យតក្កិណានុប្រទានជំរប់ឆ្នាំទី5របស់សម្ដេចព្រះមហាឃោសនន្ទបាទហ៊ុនដាច់ខ្ញុំបាទសូមគោរពថ្វាយព្រះអង្គសៅខូនសូមព្រះអង្គនិមន្តសូមថ្វាយបង្គំចំពោះព្រះតនត្រ័យទាំង3គឺពុទ្ធពធព្រះសង្ឃសូមទាំងថ្វាយបង្គំព្រះធរណធិរៈគ្រប់ព្រះអង្គសូមចម្រើនពរញាតិញោមពុទ្ធបរិស័ទទាំងអស់ទូទៅនៅក្នុងទីក្រុងលោក៏ដូចជាទីក្រុងជិតខាងក្នុងពេលខាងមុខនេះគឺថ្ងៃទី18គឺថ្ងៃអាទិត្យទី18ខែមីនាឆ្នាំ2012ត្រូវថ្ងៃ11រោចខែពគុណសហគមន៍បសុងខ្មែរក៏ដូចជាពុទ្ធបរិស័ទទាំងអស់ដែលយើងធ្លាប់តបស្នងសងគុណសម្ដេចព្រះមហាកោសនន្ទនៅទីក្រុងលូវែលតាំងពីដើមទីរហូតមកមានការគោរពវីរៈសមណៈអង្គនេះដែលជាមគ្គុទ្ទេសក៍ដ៏ប្រសើររបស់យើងរាល់គ្នាដូច្នេះសហគមន៍បសុងខ្មែរតែងតែធ្វើបុណ្យឧទ្ទិសកុសលតាមរយៈពុទ្ធបរិស័ទទូទៅនៅជុំវិញសហរដ្ឋអាមេរិកក៏ដូចជានៅទីក្រុងលូវែលជាអ្នកចាប់ផ្ដើមនៅថ្ងៃទី11រោចគឺ11រោចនេះ11រោចខែពគុណត្រូវថ្ងៃទី18ខែមីនាយើងនាំគ្នាធ្វើបុណ្យតក្កិណានុប្រទានដើម្បីរំលឹកខួប5ឆ្នាំឧទ្ទិសស្វាយវិរិយកុសលថ្វាយវិរិយកុសលចំពោះប្រគុណរបស់សម្ដេចព្រះមហាឃោសនន្ទជាអម្ចាស់ជាទីគោរពសក្ការៈរបស់យើងគឺយើងជួបជុំគ្នានៅអាលក្លឹបអាដ្រេសអាសេឋានគឺ40 Old Ferry Road Lowell Massachusetts 01853ហើយនឹងលេខទូរស័ព្ទសូមបងប្អូនតាក់ទងលេខ9778លេខ256លេខ2587ឬក៏978 501 0ឬក៏0106ដូច្នេះកិច្ចពិធីបុណ្យនឹងគឺចាប់ផ្ដើមម៉ោង9:30នាទីរហូតដល់11:00នាទីជួបជុំពុទ្ធបរិស័ទមស្ការបត្រត្រៃសមាធិសិលស្ដាប់ព្រះបរិត្តនិងដើរបាក់ស្គូលនៅអែលក្លឹបនឹងហើយបន្តមកគឺក្រោយពីវេបិឆ័តវេចង្ហាន់បថ្វាយប្រគិនចំពោះព្រះសង្ឃរួចហើយនឹងនិមន្តព្រះសង្ឃសម្ដែងពធទេសនាដើម្បីឧទ្ទិសព្រះកុសលថ្វាយជាកិច្ចបញ្ចប់បុណ្យដូចនេះអាត្មាភាពក្នុងនាមជាប្រធានសហគមន៍ព្រះសង្ឃខ្មែរក៏សូមអញ្ជើញសូមនិមន្តបកាណាគ្រប់ព្រះអង្គមកជួបជុំគ្នានៅថ្ងៃទី18គឺថ្ងៃអាទិត្យនៅពេលខាងមុខនេះខែមីនាសូមរដ្ឋនិមន្តនឹងសូមអញ្ជើញទៅទទួលអនុមោទនាយកបុណ្យកុសលនិងគោរពដល់វីរៈសវណៈរបស់យើងដែលព្រះអង្គបានធ្វើពរិជ្ជពលីកម្មដើម្បីប្រយោជន៍ជាតិនិងសាសនាកន្លងមកដូច្នេះសូមអរគុណនិងសូមអរគុណសូមចម្រើនពរសូមជ្រាបជាព័ត៌មានចាំខ្ញុំដែរអញ្ចឹងមហាសន្និបាតហ្នឹងថ្ងៃ17ពីម៉ោង7:17នៅកន្លែងណាបងអែលក្លឹបដែរអញ្ចឹងដែរខនចង់បញ្ជាក់បន្ថែមបាទមានប្រសងហើយជា40អង្គមកពីវត្តនានានៅក្នុងសហរដ្ឋអាមេរិកហ្នឹងចូលរួមនៅក្នុងអង្គប្រជុំហ្នឹងបងជាប្រធានចាស់ទុំដែលលោកមានការចេះដឹងនិមន្តមកចូលរួមអញ្ចឹងការធ្វើមហាសន្និបាតហ្នឹងគឺដើម្បីអ្វីដែរបងក៏ជាមហាសន្និបាតប្រចាំឆ្នាំពីព្រោះសហគមន៍ប្រសង់ខ្មែរយើងតែងធ្វើការជួបជុំប្រសង់ជាសមាជិកជាគណៈកម្មការសហគមន៍ប្រសង់នឹងរៀងរាល់ឆ្នាំហើយឆ្នាំនេះជាឆ្នាំលើកទី19ហើយបងសហគមន៍ប្រសង់យើងមានអាយុ19ឆ្នាំឆ្នាំនេះហើយដូច្នេះក្នុងឆ្នាំនេះមួយមួយយើងធ្វើការប្រជុំដើម្បីបូកសរុបលទ្ធផលសកម្មភាពរបស់សហគមន៍សង្ឃដែលបានធ្វើមួយឆ្នាំមកហ្នឹងហើយយើងនឹងរៀបចំផែនការសកម្មភាពសម្រាប់ឆ្នាំទៅខាងមុខទៀតបងហើយជាឱកាសល្អណាស់ដែលព្រះសង្ឃយើងបានជួបជុំពិភាក្សាអំពីការងាររបស់ព្រះសង្ឃព្រោះមានតែព្រះសង្ឃនេះហើយដែលលោកយល់ច្បាស់អំពីការងាររបស់ខ្លួនអំពីធម៌វិន័យការប្រណិប័តឲ្យតកតងទៅប្រពៃណីវប្បធម៌សាសនាយើងផងដែរបងណាមិនដែលគឺថាខ្ញុំបាទសូមអញ្ជើញអស់លោកលោកស្រីលោកតាលោកយាយដែលអ្នកកាន់ពុទ្ធសាសនាសូមមកចូលរួមជាមួយព្រះសុមេធាវង្សបណ្ឌិតញ៉ាំកំតេងដែលជាប្រធានផ្នែកពុទ្ធកឧត្តមសិក្សានិងក្រោយពុទ្ធកឧត្តមសិក្សានៃអគ្គធិការពុទ្ធសាសនាសិក្សាជាតិនៃប្រទេសកម្ពុជាហើយលោកមកការគ្រប់គ្រងនៅក្រុមពុទ្ធិកសកលជាឡៃនៅឯប្រទេសកម្ពុជាផងខ្ញុំបាទសូមខ្ញុំបកណាខ្ញុំបាទសូមគ្រប់ថ្វាយបង្គំសូមអញ្ជើញអស់លោកស្រីចូលបានកោះកនៅថ្ងៃទី17ត្រូវជាថ្ងៃសៅរ៍អាទិត្យក្រោយនេះបាទនៅឯ L Club លេខ40 Old Ferry Road ហើយចំណាយប៉ុនព្រះតក្កិណានុប្រទានរបស់
រំលឹកខួបឆ្នាំទី5គឺថាខ្ញុំកណាសុំសថ្វាយបង្គំសួរបន្តិចតើសម្រាប់ថ្ងៃនេះគឺថាប្រសពរបស់សម្ដេចនេះនៅគង់នៅកន្លែងណាដែរបងអូខ្ញុំបានពោលោកអង្គរធីសូមជម្រាបថាសពសម្ដេចព្រះមហាកុសលនន្ទយើងបានតម្កល់នៅវត្តផែលហាំនៅតម្កល់ហើយនៅវត្តផែលហាំនៅក្នុងមឈូសមាសកណាហើយយើងបានធ្វើបុណ្យកន្លងមកបងប្អូនពុទ្ធបរិស័ទនៅទីក្រុងលោកក៏បានជ្រាបហើយតម្កល់ទុកដើម្បីជាទីគោរពសក្ការៈរបស់យើងណាប្រសពនឹងនៅតែយើងធ្វើនៅអែលក្លឹបនឹងគឺខ្ញុំដាក់រូបអីព្រះអង្គតែមានថ្ងៃក្រោយទៀតគេមានធ្វើបុណ្យនៅកន្លែងនោះមួយទៀតដូច្នេះយើងធ្វើក្រុងលោរាល់ឆ្នាំយើងធ្វើនៅថ្ងៃ18ហ្នឹងថ្ងៃទៀតហ្នឹងដូច្នេះសូមអញ្ជើញបងប្អូនលោកអ៊ុនរុធីមានឱកាសអញ្ជើញទៅផងដើម្បីអនុមោទនាបុណ្យកុសលហ្នឹងចំពោះប្រសង្ឃក៏ដែលប្រជុំសង្ឃរួចក៏ចូលក្នុងបុណ្យហ្នឹងតែម្ដងដូច្នេះហើយជាឱកាសតាមពិតសម្ដេចប្រសង្ឃវិរៈសម្ណៈរបស់យើងព្រះមហាខូសណ្ដានលោកស្អុយទីបង្គួតថ្ងៃទី12ទេក៏ប៉ុន្តែយើងពង្រោះដើម្បីបានទទួលប្រសង់នោះផងដូច្នេះកិច្ចការនេះរឿងធ្វើបុណ្យតេកណានុប្រធានសូមអញ្ជើញបងប្អូនពុទ្ធបរិស័ទទាំងអស់គ្រប់ទិសទីបើមានឱកាសអញ្ជើញទៅជាពិសេសហើយថ្ងៃ17ហ្នឹងគឺយើងមិនបានអញ្ជើញញាតិញោមឲ្យច្រើនទេព្រោះទុកឱកាសពេលវេលាហ្នឹងមហោបអីនោះឲ្យសង់ធ្វើកិច្ចការប្រសង់កុំឲ្យមានការបៀតបៀនរំខានណាខួយពេលវេលាណាសូមចំណពោសូមអរគុណណាណាថ្ងៃគុំណាណាចាប់បាទគណៈគណៈសូមថ្វាយបង្គំលាព្រះអង្គពីព្រះអង្គសូមអរគុណបាទសូមអរគុណអស់លោកលោកស្រីហើយក្នុងដែរខ្ញុំបាទក៏សូមអស់លោកលោកស្រីប្រិយមិត្តទាំងអស់
មកជួបជាមួយនឹងអ្នកស្រីពេជ្រស៊ីម៉ូនហើយលោកឆាន់ទូចអំពីការធ្វើបុណ្យផ្កាប្រាក់សាមគ្គីមួយដែលនឹងធ្វើឡើងនៅក្នុងពេលឆាប់ៗនេះបាទសូមអញ្ជើញបងប្អូនស៊ីម៉ូនហើយនិងបងប្អូនឆាន់ទូចសូមអញ្ជើញបាទបាទជំរាបសួរបាទហើយក្នុងរាត្រីនេះខ្ញុំយើងសូមបង្វែរកម្មវិធីយើងបន្តិចអំពីប្រវត្តិសាស្ត្រខ្មែរយើងត្រូវនិយាយអំពីអ្វីដែលការទុកបច្ចុប្បន្នរបស់យើងផងបាទសង្គមរបស់យើងបាទហើយខ្ញុំមានសេចក្តីសោមនស្សរីករាយដែលខ្ញុំហើយនឹងលោកអ្នកស្រីស៊ីម៉ូនពេជ្របានមកជួបទស្សនកជនទាំងអស់ហើយយើងបាននិយាយអំពីកម្មវិធីមួយដែលយើងរៀបចំអ្វីដែលសំខាន់ដែលខ្ញុំចង់ឲ្យបងប្អូនដឹងថាគឺសហគមន៍នៅទីក្រុងលូវែលរបស់យើងនិងមណ្ឌលមេត្តាសុខភាពហ្នឹងគឺគម្រោងការនឹងរៀបចំclinic ថ្មីបង